ក្រឡាប់រថយន្តផ្ងាជើងឡើងលើដោយសារបុកជាមួយរថយន្តមួយគ្រឿងទៀតនៅលើផ្លូវបែកជា4ក្នុងសង្កាត់វត្តភ្នំ NX Auto មានលក់និងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988 234រថយន្តចំនួន2គ្រឿងបានបើកបរក្នុងល្បឿនលឿនបុកគ្នានៅផ្លូវបំបែកជា4បណ្ដាលឲ្យរថយន្តមួយគ្រឿងក្រឡាប់និងមួយគ្រឿងទៀតរងការខូចខាតកាលពីវេលាម៉ោង 3:20 នាទីព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024ស្ថិតនៅផ្លូវបំបែកលេខ51កែងផ្លូវលេខ106សង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្ត GAC ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញបើកបរដោយបុរសម្នាក់រួមដំណើរដោយជនជាតិចិន2នាក់រថយន្តខាងលើបានបើកបរតាមបណ្ដោយផ្លូវលេខ106ទិសដៅពីកើតលិចឆ្លងកាត់ផ្លូវបំបែកដោយមិនបានបន្ថយល្បឿនលុះមកដល់ចំណុចកើតហេតុស្រាប់តែមានរថយន្ត Toyota Prius មួយគ្រឿងពណ៌ប្រផេះពាក់ស្លាកលេខភ្នំពេញបើកបរដោយបុរសម្នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវលេខ51ទិសដៅពីជើងទៅត្បូងមិនបានបន្ថយល្បឿនដូចគ្នាអ្នកឃើញហេតុការណ៍បានបន្តថាលុះមកដល់ចំណុចកាត់ហេតុត្រង់ផ្លូវបំបែករថយន្តព្រុសបានបុករថយន្ត GAC ពីចំហៀងខាងស្ដាំពេញទំហឹងបណ្ដាលឲ្យរថយន្ត GAC ក្រឡាប់ផ្ងាជើងឡើងលើចំណែករថយន្តព្រុសបានរងការខូចខាតផ្នែកខាងមុខមិនអាចបន្តដំណើរទៅមុខទៀតបានក្រោយកាត់ហេតុជនជាតិចិន2នាក់នៅក្នុងរថយន្តបានរងរបួសស្រាលរួចបានទៅមន្ទីរពេទ្យដើម្បីព្យាបាលរបួសបន្ទាប់មកភាគីទាំងសងខាងក៏បានជជែកគ្នាតែមិនត្រូវគ្នាទើបហៅសមត្ថកិច្ចជួយដោះស្រាយបន្ទាប់មកសមត្ថកិច្ចមូលដ្ឋានបានតាក់ទងទៅកាន់សមត្ថកិច្ចជំនាញចរាចរណ៍ដើម្បីចុះមកធ្វើការវាស់វែងនិងយករថយន្តទាំងពីរគ្រឿងទៅរក្សាទុកនៅកាយឡ័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំម្ចាស់រថយន្តចូលខ្លួនទៅដោះស្រាយNX Auto មានលក់និងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988 234